បាទអរគុណច្រើនបាទសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសដែលខ្ញុំបាទចង់មកបង្ហាញជូនជាដំបូងនៅពេលនេះគឺតកតទៅនឹងប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនបានថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនៅឯមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រនៅថ្ងៃទី1ខែសីហានេះហើយក៏មិនមែនជាការចៃដន្យដែរដែល30ឆ្នាំមុននេះរដ្ឋាភិបាលជាន់នោះបានធ្វើការខិតខំយ៉ាងច្រើនដើម្បីឈានឆ្ពោះទៅដល់ដំណាក់កាលទៅរកដំណាក់កាលថ្មីមានន័យថាម៉េចឆ្នាំនេះក៏ជាខួបលើកទី30នៃការចរចាដើម្បីរកដំណោះស្រាយនយោបាយផងដែរដែលក្នុងនោះមានខួបលើកទី30នៃការចរចាសេអនុហ៊ុនសែន Fair Antadonor 2ធ្នូឆ្នាំ1987 2ធ្នូ2017បានសង្កេតថាជារយៈពេល30ឆ្នាំហើយមាននិស្សិតយើងមួយចំនួនកើតអត់តាន់ផងទីប៉ុន្តែថ្នាក់ដឹកនាំនិងសាស្ត្រាចារ្យមួយចំនួនអាចយល់បានអំពីបញ្ហានេះយើងមិនមែនធ្វើដោយប្រថុយប្រថានទេមិនមែនជាបញ្ហាងាយស្រួលទេជីវិតរបស់ខ្ញុំអាចមានរហូតមកដល់ពេលនេះគឺឆ្លងកាត់នៅឧបសគ្គច្រើនមិនមែនក្រំតែបញ្ហាក្របកំភ្លើងដែលត្រូវគេបាញ់នោះទេក៏ប៉ុន្តែក្របកំភ្លើងដែលចេញមកពីបញ្ហាការមិនយល់អំពីអ្វីទៅដែលហៅថាការកែតម្រង់នយោបាយការកែតម្រង់សេដ្ឋកិច្ចនិងផ្នែកពាក់ព័ន្ធដទៃទៀតគឺជារឿងពិបាកណាស់ចាត់ទុកថាវាជាភពសំណាងមួយក្នុងចំណោមភពសំណាងដែលខ្ញុំអាចឆ្លងកាត់នៅការលំបាកទាំងនេះពេលនោះគឺមានតែពាក្យវាយគ្នាមួយគត់គឺវាយគ្នាវាយងាប់វាយរស់ក្នុងពេលដែលនាយករដ្ឋមន្ត្រីចាប់ផ្ដើមរួចផ្ដើមគំនិតធ្វើការចរចាអញ្ចឹងសូមបីតែក្នុងទួខងកម្លាំងប្រវត្តិនៅពេលនោះបាននិយាយពាក្យចេញថាប្រសិនបើធ្វើការចរចាគឺស្មើនឹងបំបត្តិចិលចោលនៅសមិទ្ធផលសង្គមជាតិកាលពីពេលនោះនៅក្នុងដំណាក់កាលប្រកិតភិវ័យពួកដឹងកើតឡើងឃើញតែសង្គ្រាមសង្គ្រាមគឺមានតវ៉ៃគ្នាអត់មានចរចាប៉ុន្តែសម្រាប់ទស្សនៈរបស់ខ្ញុំបកការណាខ្ញុំគិតថាការប្រើប្រាស់សង្គ្រាមដើម្បីបញ្ចប់សង្គ្រាមវាមិនអាចធ្វើទៅរួចទេហើយលើការជះស្រែងប្រទេសក្នុងតំបន់របស់យើងដែលមកដល់ពេលនេះប្រតិបត្តិការមួយចំនួននៅលើកោះម៉ារ៉ាណៅរបស់ហ្វីលីពីននិងប្រតិបត្តិការបាត់ទុបបាញ់ដែលមិនទាន់បានកើតទូលំទូលាយហើយក៏មិនទាន់បានគ្រប់ក្រងបាត់ទុបបាញ់ទាំងស្រុងនៅម៉ៃម៉ាក៏ដូចជាផ្នែកខ្លះនៅភាគខាងត្បូងរបស់ប្រទេសថៃគេបានឃើញជាឧទាហរណ៍រួចស្រេចទៅហើយអំពីបញ្ហាការចង់ប្រើប្រាស់នៅសង្គ្រាមដើម្បីបញ្ចប់សង្គ្រាមប៉ុន្តែយើងប្រើប្រាស់មធ្យោបាយចរចាដើម្បីបញ្ចប់សង្គ្រាមហើយចុងក្រោយបំផុតយើងប្រើប្រាស់នៅនយោបាយឈ្នះឈ្នះដើម្បីបញ្ចប់សង្គ្រាមដែលធ្វើឲ្យទឹកដីរបស់យើងបានឯកភាពជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររាប់រយឆ្នាំរបស់កម្ពុជា
ដូច្នេះហើយបានជានេះគឺជាឱកាសធំបំផុតរបស់យុវជនកម្ពុជាដែលកាលពីសម័យមុនអ្នកដែលនៅលើនេះគឺបាត់បង់ឱកាសច្រើនណាស់ខ្លះបាត់បង់ទាំងអាយុជីវិតយុវជនយើងបាត់បង់អាយុជីវិតច្រើនណាស់